បាទនេះគឺជាប្រភេទគីឡូគីមហ្វ្រាំងគីឡូពីសងហ្វ្រាំងជាទូទៅបើសិនជាវាប្រភេទស្មាច់ប្រភេទគីឡូស្មាច់វាអត់សូវពិបាកដោះទេតែប្រភេទជាដែកកាលណាមានដីមានច្រេះមានទឹកមានអីចូលវាបង្កើតជាច្រេះគឺដោយសារតែអាកស៊ូការពារដីនឹងវាលហែកអញ្ចឹងបានរកពេលយើងបដូរស្បែកហ្វ្រាំងយើងត្រូវតែពិនិត្យមើលអាកស៊ូហ្នឹងសំខាន់មែនទែនហើយហ្នឹងជាហេតុដែលធ្វើស្បែកហ្វ្រាំងយើងស៊ីអត់ស្មើគ្នាហើយអាចធ្វើឲ្យជាប់ប្រាំងជាប់អីជាដើមអញ្ចឹងត្រូវការមើលកស៊ូនឹងមែនទែនពេលបដូរស្បែកហ្វ្រាំងហើយកស៊ូនឹងមិនបានលហែកធម្មតាហ្វ្រាំងវានៅខាងក្រោមអញ្ចឹងវាអាចប៉ះពាល់ជាមួយនឹងប្រភេទលក្ខណៈដូចមានផុកមានថ្មមានគ្រោះមានកតិកទីសម្រាប់ឲ្យដែលអាចពេលយើងជិះកាត់ទឹកកាត់អីចឹងណាវាអាចមុតជងលហែកអញ្ចឹងមិនរកពេលយើងឆែកធ្វើបណ្ឌិតឡានរកពេលនោះយើងមើលកន្លែងហ្នឹងបើសិនជាលហែកត្រូវទៅដូរកស៊ូនឹងចេញឬក៏មានជំរឿអីផ្សេងតែត្រូវទៅជួសជុលកន្លែងហ្នឹងគឺកុំឲ្យលិចទៀតចឹង